បាទសូមជំរាបសួរដល់បងបងបងអ៊ំលោកតាលោកយាយ primat ដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook បាទហើយជំរាបសួរផងដែរដល់បងបងបងអ៊ំលោកតាលោកយាយដែលកំពុងទស្សនាតាមប្រព័ន្ធនៅ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន EBC បាទសូមលើកបិធានបတ်មួយទៀតបាទទាក់ទងទៅនឹងបញ្ហាសុខភាពជាពិសេសនឹងជំងឺផ្ដាសាយរាមរៃ ដែលជំងឺផ្ដាសាយរាមរាយណាយើងហៅជាភាសាអង់គ្លេសហៅថា chronic common cold chronic common cold ផ្ដាសាយរាមរាយណាបាទយើងដឹងហើយអ្នកខ្លះគាត់ផ្ដាសាយមួយខែទល់មួយខែមួយឆ្នាំទល់មួយឆ្នាំនឹងអូយណារកវិធីដោះស្រាយឲ្យចេញឯណាបងបងប្អូនបានដឹងហើយប្រហែលណាស់ហើយឈិតឆែកឈិតឆែកនឹងមិនជប់មិនឆោសម្បោហៀកក្លាក់ ណ៎មានមានមានច្រើនគួសសម្បដែលហ្នឹងណាអ្នកដែលកើតជំងឺចឹងចឹងហើយលេបថ្នាំហ្នឹងលេបមហាសែនលេបហើយលេបខូចកាប៉ះអស់ហើយណាអ្នកជំងឺចឹងចឹងហ្នឹងគឺថ្នាំมันនឹងយឺប្រហែល10នៅក្នុងខ្លួនទេណាអញ្ចឹងរឿងជំងឺផ្ដាសាយរំរៃនេះតាមពិតងាយស្រួលក្នុងការផ្ដោះក្នុងការដោះស្រាយទេប៉ុន្តែដោយសារតែมันយល់ដោយសារតែมันយល់អានេះវាទៅជាបញ្ហាណាអឺអញ្ចឹងឥឡូវនេះមុននឹងចូលទៅដល់ ទេពនិបតជំងឺផ្ដាសាយរមរៃណាខ្ញុំបាទក៏សូមរំលឹកអំពីប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន NBC ប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន NBC យើងមានប្រព័ន្ធអឺ YouTube ហើយនិង Facebook ហើយនិងវិទ្យុផងដែរបាទហើយ YouTube នេះយើងបង្ហោះជាប្រចាំបាទបង្ហោះជាប្រចាំនៅចំណេះដឹងផ្នែកខាងសុខភាពចែកជូនបងប្អូនៗឲ្យបានជ្រាបឲ្យបានយល់ ណែហើយជាពិសេសហ្នឹងគឺតែឈានតរោកាដោះស្រាយឲ្យបានជាទាំងស្រុងកុំឲ្យនៅរាំរៃរាំមណ្ណាមួយខែទល់មួយខែមួយឆ្នាំទល់មួយឆ្នាំហ្នឹងបាទវាពិបាកណាស់អញ្ចឹងបន្តថានេះគឺជាការផ្ដល់ចំណេះដឹងក៏ដូចជាជូនព័ត៌មានទៅដល់បងបងប្អូនៗដែលមានច្ងឹណែដែលកើតឡើងរាំរៃមិនជប់មិនឈរនោះណែហើយច្រើនណាស់ក្នុង YouTube ហ្នឹងអញ្ចឹងបងបងប្អូនៗអាយអញ្ជើញចូលមើលក្នុង YouTube ខ្ញុំបាទសូមបញ្ជាក់ជូនពី Channel របស់ YouTube ហ្នឹងគឺ ABC ពន្លឺសុខភាពបាទ Channel របស់ក្រុមហ៊ុន ABC ហ្នឹង ABC ពន្លឺសុខភាព ABC ហ្នឹងជាភាសាអង់គ្លេសហ្នឹងហើយដកឃ្លាបន្តិចទៅໄວអក្សរខ្មែរវិញប្ដូរមកអក្សរខ្មែរដាក់ពន្លឺសុខភាពអញ្ចឹងយើងមានពាក្យភ្ជាប់ថា ABC ដកឃ្លាបន្តិចទៅអក្សរខ្មែរវិញពន្លឺសុខភាពតំបងជាភាសាអង់គ្លេសណាបរិយងថា ABC ហ្នឹងណាបរិយងថា ABC ពន្លឺសុខភាព អាយដែលយើងច្រើនអានភាសាអង់គ្លេសឥឡូវនេះគឺ NBC ពលិសុខភាពណាបាទហើយភេកហ្នឹងក៏ចឹងដែរភេកហ្នឹងក៏ NBC ពលិសុខភាពដែរភេកណាបាទហើយអឺមួយទៀតភេកដែរភេកឈ្មោះរបស់ខ្ញុំបាទតតម្ដងគឺ Pang Li Hou Pang Li Hou ណា P A N G L W E H O U V បាទហើយចំពោះក្រុមហ៊ុន NBC យើងមានទីតាំងនៅផ្ទះលេខ266 ផ្លូវលេខ150ខាងក្រោយពេទ្យលោកសំចម្ងាយប្រហែលជា200ម៉ែត្រ200ទៅ250ម៉ែត្រណាអឺបងៗប្អូនៗដែលមានបំណងចង់ស្វែងរកក្រុមហ៊ុនជើញមកពីក្រូសយបលអីហ្នឹងអត់មានគិតលុយគិតកាក់ទេណាមកពិនិត្យជូនអត់មានគិតលុយគិតកាក់រីអញ្ជើញមកបាទតកតងម្លិះប្រព័ន្ធទូរសាពមាន3ប្រព័ន្ធគឺ012ឬ015 012ឬ015 កត់តុយនោះ98 11 25 98 11 25បាទមកខ្សែទៀត088 088ហ្នឹងថែមលេខ8មួយទៀតបាទហើយដកគ្នាបន្តិចតើដូចគ្នាលេខហ្នឹងគឺ98 11 25ណា98 11 25 088ថែមលេខ8មួយទៀតកត់តុយហ្នឹងគឺ98 11 25ណា បាទអញ្ចឹងនេះជាលេខទូរស័ព្ទរបស់ក្រុមហ៊ុន NBC បងបងប្អូនបងប្អូនដែលមានបំណងចង់ទំនាក់ទំនងឯកតទៅមកលេខទូរស័ព្ទហ្នឹងបាទបាទឥឡូវយើងចូលទៅដល់ជំងឺផ្ដាសាយរ៉ាំរ៉ៃណាដែលយើងហៅថា chronic common cold ណា chronic chronic common cold ផ្ដាសាយរ៉ាំរ៉ៃអឺយើងដឹងហើយផ្ដាសាយរ៉ាំរ៉ៃជាប្រភេទជំងឺយ៉ាងម៉េចណាយើងមិនបាច់រៀបរាប់អីច្រើនក៏គាត់បកស្រាយ បាទភិកច្រើនអញ្ចេះមនុស្សយើងផ្ដាសាយរំរៃហ្នឹងគឺថាមកតិតទល់មកតិតហ្នឹងគឺយ៉ាងច្រើនសម្រាប់បានមួយថ្ងៃពីរថ្ងៃទៀតណាឬក៏មួយខែហ្នឹងយើងកើតឡើង3 4ដងឯងក៏មានអញ្ចឹងដែរបាទมันឈប់มันឈោណាផ្ដាសាយហើយបើសិនតែមានអាកាសធាតុតិចមកហ្នឹងផ្ដាសាយឬក៏មានអ្នកគេកើតជំងឺផ្ដាសាយគាត់ដើរឆ្លងកាត់គេហ្នឹងក៏ផ្ដាសាយអាហ្នឹងរំរៃហើយហើយមួយខែទល់មួយខែមួយឆ្នាំទល់មួយឆ្នាំ ណាស់រស់នៅដោយពិបាកណាដោយពិបាកតែកតុងផ្ដាសាយទាំងគួយរៀនក៏ដោយធ្វើកិច្ចការងារឲ្យក៏ដោយទៅជួបគេនឹងពិបាកទៅទៀតបាទចុះបើយើង we hear about រហូតនឹងផ្ដាសាយរាំរៃរហូតនឹងណាអញ្ចឹងនេះជាជាជំងឺមួយដែលកើតឡើងឃើញថាច្រើនដែរហើយការដោះស្រ াই ភ័យច្រើនអឺដោះស្រ াই អត់ជាដាច់ភ័យច្រើនអត់ជាដាច់អីអត់ជាដាច់នឹងមកពីមូលហេតុអីមកពីវាអត់យល់មកអត់ដឹង អញ្ចឹងថ្ងៃនេះខ្ញុំបានធ្វើការបកស្រាយភាកចរើនយើងលេបថ្នាំថ្នាំយើងលេបបិត្រឹមត្រូវអីបន្តាយវាគ្រាន់តែបងក្រាបរោគសញ្ញាណាបងក្រាបរោគសញ្ញាណាលេបដើម្បីឲ្យវាទុបទុលអ៊ីចឹងណាខ្លះទុបអត់បានទៀតណាទុបអត់បានអីចឹងហើយបានថាបងបងប្អូនៗគួរតែយល់ពីជំងឺផ្ដាសាយរាមរ라이ហ្នឹងបើថាតើត្រូវដោះស្រាយរបៀបម៉េចហើយមូលហេតុអីมันកើតมันជាវែងជាវិធានបដនេះគឺខ្លីងាយស្រួលណាងាយស្រួលទេ ហើយក្រណាត់ដោះស្រ াই នឹងគឺថាអញ្ជើញមករោដោះស្រ াই មកជាហើយអត់បបាក់ទេណាជំងឺដបដាសស្រ াই រាំរៃនេះគឺថាខ្ញុំយល់ថាมันមានការលំបាកប៉ុន្តែมันមានការលំបាកទៅតែយើងយល់វាដែរហើយយើងមានផលិតផលយើងដឹងវិជ្ជាច្បាស់ដើម្បីដោះស្រ াই អានឹងបានជាបានណាហើយក៏ត្រូវការពេកដែរណាបាទអញ្ចឹងឥឡូវចូលទៅដល់និយមន័យក៏ដូចជាការពន្យល់វិភន្ធភ័ក្រលក្ខណៈណាជំងឺដបដាសស្រ াই រាំរៃនេះបង្ហាញអំពីប្រព័ន្ធការពាសចុះខ្សោយ ជាប្រភេទជំងឺដែលបង្ហាញអំពីប្រព័ន្ធការពោះចខោយมันអាចទុបតុលនឹងមេរោគដែលបង្កការរលាកបានហ្នឹងណាអានេះអានេះជាជំងឺផ្ដាសាយរំដាយអានឹងចឹងគេវិញមានមេរោគផ្ដាសាយមកមេរោគផ្ដាសាយច្រើនណាច្រើនប្រភេទមេរោគបើមេរោគអស់ហ្នឹងវាគាត់មកផ្ដាសាយហីមកធ្វើយើងហៀសំបោទុបតុលអីចឹងទៅប៉ិនរៀងកាយណាដែលវាធ្លាក់ចុះ បាទរៀងកាយណាដែលវាបាត់បង់ប្រព័ន្ធការពាมันបាត់ទាំងស្រុងឯងប្រព័ន្ធការពាវាទៅការពាបាន100ឯងឥឡូវធ្លាក់នៅត្រឹម60% 50%អីចឹងទៅឬក៏40%អីចឹងទៅក្រោមយ៉ាក្រាមណាដែលជួយយើងណាណាអញ្ចឹងហើយនេះជាបញ្ហាមួយដែលយើងគួរតយល់ជាពិសេសហ្នឹងគឺថាបងប្អូនកូនចៅលោកឪពុកអ្នកម្ដាយ ដែលមានកូនមានជំងឺផ្ដាសាយបらいហ្នឹងគឺយល់ដល់រឿងហ្នឹងប្រព័ន្ធការពារគាត់ហ្នឹងគឺធ្លាក់ចុះហើយបាទធ្លាក់ចុះដូច្នេះដើម្បីឲ្យប្រព័ន្ធការពារគាត់ខ្លាំងតើរੌជំនួយហើយបើអញ្ចឹងអត់ជាទេជំងឺហ្នឹងគ្រាន់តែមកអន់មកអន់អញ្ចឹងណាព្រោះជំងឺនេះវាជាជំងឺដែលទៅទៅរងពី virus ផ្ដាសាយហើយ virus ផ្ដាសាយហ្នឹងអត់មានថ្នាំសម្លាប់ទេអាហ្នឹងអត់មានថ្នាំសម្លាប់ទេនៅលើពិភពលោកមិនទាន់មានថ្នាំណាអាចសម្លាប់ virus ហ្នឹងបានទេ ណាប like you know, ៉ុន្តែវីរុសហ្នឹងគឺថាអាចសម្រពស្រួលលឿនហើយអាចបង្កការរលាកមកដល់រាងកាយណាដែលជារាងកាយអឺគេហៅថាមានប្រព័ន្ធការពារចុកខោយបើសិនរាងកាយហ្នឹងមានប្រព័ន្ធការពារខ្លាំងអាហ្នឹងអត់សូវវេអញ្ចឹងយើងដែរនៅក្បែរគេអ្នកអ្នកខ្លាំងហ្នឹងយើងត្រូវរងគ្រោះពីគេបាទអូមម៉ារាមមានអ្នកផ្ដាសាយអញ្ចឹងឆ្លងមកធម្មតាអាហ្នឹងជំងឺតាមខ្យល់ដល់គូវីដយើងសពថ្ងៃអញ្ចឹងអាហ្នឹងតាមខ្យល់ដូចគ្នាអញ្ចឹង បាទប៉ិនគាត់ថាប៉ះដាសាយវាធ្វើទុកទៅដល់បញ្ហាដាសាយហ្នឹងកូវីដនេះធ្វើទុកដល់សួតប៉ះដាសាយហ្នឹងក៏ដល់សួតដូចគ្នាដែរណាអាហ្នឹងទុកយុគាត់បានឯទុកយុគឺដល់សួតដូចគ្នាអញ្ចឹងអញ្ចឹងជំងឺហ្នឹងវានៅក្នុងក្រុមតែមួយដែរប៉ិនគាត់ថានេះវាវាជាជាប្រភេទជំងឺថ្មីនៅកូវីដហ្នឹងប៉ុន្តែក៏នៅក្នុងលក្ខណៈពហុប្រហែលគ្នាអញ្ចឹងដូចគ្នាព្រោះអាហ្នឹងចូលមកໄວប្រហាសួតដូចគ្នាហ្នឹងឃើញទេ ហើយសម្រាប់អ្នកដែលស្លាប់រលងថ្ងៃពីជំងឺ Covid ហ្នឹងក៏ភាកច្រាំងគឺចាស់ចាស់ដោយសារប្រព័ន្ធការពារសួតរបស់គាត់ខ្សោយក៏ដោយជាអ៊ីម يون ទូទៅរបស់គាត់ហ្នឹងខ្សោយដល់អញ្ចឹងគាត់ឆាប់រងគ្រោះបើក្មេងគេលេបថ្នាំលេបអីទៅប្រព័ន្ធការពារគេជួយខ្លាំងផងអានឹងគេអត់ងាយទេគេធន់គាត់ដល់ថារងគ្រោះប៉ណ្ណគេជាវិញបាទប៉ណ្ណបាយមនុស្សចាស់ឆាប់រងគ្រោះខ្លាំងអាហ្នឹងរងគ្រោះខ្លាំងអញ្ចឹងគឺចង់បញ្យលជូនពីជំងឺផ្ដាសាយហ្នឹងពហុភេទគ្នាអញ្ចឹងណាអញ្ចឹងស្ដាប់ឲ្យទៀន ជំងឺផ្ដាសាយនេះជាប្រភេទជំងឺដែលកើតឡើងដោយសារតែប្រព័ន្ធការពារនឹងมันអាចទុបតុលជាមួយនឹងវីរុសផ្ដាសាយនឹងបានណាអញ្ចឹងវីរុសនឹងអាចឈ្នះទៅដល់ប្រព័ន្ធការពាររបស់យើងហើយទីបំផុតវាបង្កការរលាកបាទរលាកខ្លាំងហ្នឹងគឺផ្លូវដង្ហើមនឹងរលាកចិញ្ចឹះហ្នឹងហូរសំបោរអាហូរសំបោរហ្នឹងមូលហេតុអីហេតុអីបានយើងកើតមានជំងឺហ្នឹងហូរសំបោរហូរសំបោរនឹងដោយសារអាអ៊ីម يون របស់យើងនឹងគឺវាទុបតុល បាទវាវាទប់ទល់ជាមួយនឹងវីរុសនោះហ្នឹងអញ្ចឹងគឺវាវាធ្វើប្រតិកម្មមួយដើម្បីឲ្យសម្បោរនឹងហៀមកឲ្យណាហៀមកហ្នឹងដើម្បីលាងសម្អាតអាមេរោគមីអីមកផងដែរអាហ្នឹងគ្រាន់តែយើងវាមករយៈធំអញ្ចឹងទៅហើយយើងជាមកវិញមកណាហើយបើសិនប្រព័ន្ធការពាររបស់ខសោយក៏កើតទៀតទៅក្នុងរយៈពេលក្រោយមកហ្នឹងគេណាតម្មរាងកាយយើងវាសមជាមួយនឹងអាមេរោគហ្នឹងមករយៈដែរហ្នឹងអ្នកខ្លះមកតិចពីតិចអ្នកខ្លះអាចលឿនអញ្ចឹងទៅណា ហើយការដាក់ធ្នំអីផ្សេងផ្សេងគ្រាន់តែជាការបងបងអន់ទេគ្រាន់តែជាការបងអន់ទេដូចថាកម្អូវទៅទុកពេកទេណាប៉ុន្តែវាថាការសម្លាប់មេរោគអីអត់មានទេអត់មានធ្នំទេអាហ្នឹងមេរោគដាសាយហ្នឹងមានតែពឹងទៅលើប្រព័ន្ធការពាររបស់ខ្លួនឯងណាអញ្ចឹងនេះជាប្រភេទជំងឺដាសាយហ្នឹងឲ្យយល់អញ្ចឹងណាបងបងប្អូនឲ្យយល់ណាហើយយើងដឹងហើយផលភាពលក្ខណៈហ្នឹងអឺឈិតឆ្អែតអីហ្នឹងអត់ឈប់กระដាស់ហ្នឹងអត់ឈប់ណារឿងរឿងដាសាយហ្នឹង បាទអញ្ចឹងជំងឺផ្ដាសាយរ៉ាមរៃរ៉ាមរៃហ្នឹងគឺជំងឺផ្ដាសាយធម្មតាបាទគេថាយូរៗកើតម្ដងបាទរ៉ាមរៃហ្នឹងវាអឹងហើយពាក្យថារ៉ាមរៃបាទគេថាដូចខ្ញុំនិយាយអញ្ចឹងរកកាន់ខែកាន់ឆ្នាំបាទអ្នកខ្លះផ្ដាសាយហ្នឹងរហូតទៅមកអានោះខ្សោយមែនទែនប្រព័ន្ធការពារហ្នឹងគឺធ្លាក់យូរមែនទែនបាទកាលណាចូលផ្ដាសាយរ៉ាមរៃហ្នឹងបាទគេថាអូម៉ាត់ប្រព័ន្ធការពារវាធ្លាក់ដែរណាវាធ្លាក់ណាប៉ុន្តែការធ្លាក់នេះប្រព័ន្ធការពាររបស់គេ ឧបមាថា100គេធ្លាក់ត្រឹមនៅសល់80% 70%អញ្ចឹងគេអាចទប់ទល់បានចំណែកអ្នកដែលមានជំងឺផ្ដាសាយដល់ថ្នាក់រំរាយនេះគឺថាធ្លាក់យកតែមែនតើបងធ្លាក់ជួយលែងបានណាឧបមា100នៅសល់តែ30%អីណាប្រព័ន្ធការពារហ្នឹងអញ្ចឹងងាកផ្ដាសាយងាកផ្ដាសាយហើយឲ្យតែមានអ្នកណាគេមានមេរោគឆ្លងមានអ្នកណាដែលក្ដាស់ឆ្អែតឆ្អែតយើងទៅនៅក្បែរហ្នឹង មេរោគនេះឆ្លងចូលមកភ្លៀមហើយបកកការរលាកដល់យើងភ្លៀមមកបិឹកនឹងអត់យូរទេក្នុងមួយថ្ងៃពីរថ្ងៃដល់ស្រួលមួយម៉ោងពីរម៉ោងនឹងភ្លៀមឃើញទេអានឹងអញ្ចឹងឲ្យដល់រាងកាយគេនៅក្បាយយើងនឹងដែររាងកាយគេប្រកាយគេទុបទល់បានអញ្ចឹងមេរោគនឹងអត់អាចធ្វើឲ្យបាត់ណាអានឹងសម្រាប់អ្នកដែលគេមានអាអាストងអ៊ីម يون អ៊ីម يون ស៊ីសទេណាប្រព័ន្ធការពារគេខ្លាំងណាហើយសម្រាប់យើងប្រព័ន្ធការពារខ្សោយនឹងងាកឆ្លងងាកឆ្លងងាកទៅទទួលរងគ្រោះ ណ៎ប្រដាសាយរាំរាយនឹងអញ្ចឹងអញ្ចឹងហើយបានថាបងបងបងប្អូនដែលកើតជំងឺប្រដាសាយរាំរាយនឹងត្រូវយល់ហើយជាពិសេសនឹងគឺយើងអាសាឃើញក្មៃក្មៃអ្នកកើតហ្នឹងណាអាយុចាប់ពីអាយុនិយាយទៅគឺវាដល់មនុស្សណាបើតែចង់និយាយតែភាគច្រើនណាវ័យជំទង់ឡើងរដដល់វ័យកណ្ដាលហ្នឹងសំបូរអ្នកកើតហ្នឹងហើយចំណាំទៅបើមិនដឹងថាខ្លួនយើងកើតអាជំងឺប្រដាសាយរាំរាយណាដឹងថាខ្លួនឯងហ្នឹងគឺមានប្រព័ន្ធការពារធ្លាក់ចុះហើយដូច្នេះ ក្នុងការដោះស្រាយជំងឺហ្នឹងមិនមែនគ្រាន់តែទៅលាបថ្នាំដើម្បីបងអន់រោគសញ្ញាទេបើទៅបីលាបថ្នាំហើយជាហ្នឹងក៏កងតកើតទៀតចឹងជំងឺបដាសាយរ៉ាំរ៉ៃហ្នឹងចឹងពីព្រោះវាមិនមែនទៅដល់ជួយបង្រឹងប្រព័ន្ធការពារឲ្យប្រកែណាអត់ប៉ុណ្ណឹងវាគ្រាន់តែលាបដើម្បីបងអងបងអន់រោគសញ្ញាហ្នឹងគេទេអញ្ចឹងហើយបានថាសំខាន់អ្វីដែលខ្ញុំចង់លើកឡើងគឺឲ្យបងបងប្អូនយល់ថារាងកាយរបស់យើងវាបាត់បង់ប្រព័ន្ធការពារ បាត់បង់សមត្ថភាពទប់ទល់ជាមួយនឹងវីរុសដូច្នេះវីរុសនឹងវាមានកម្លាំងខ្លាំងជាងវាបកកោការរលាកជាពិសេសអាដាសាយហ្នឹងយើងដឹងឲ្យចូលតាមផ្លូវដង្ហើមអញ្ចឹងរលាកហ្នឹងរលាកចិមុះហ្នឹងណែរលាកចិមុះហ្នឹងអញ្ចឹងហូសបោរលាកជំងឺកៅក្ដៅកាហាយអាហ្នឹងវាស៊ីសងទៅលើភាពធ្ងន់ធ្ងរបណ្ណានោះណាបើវាស្រាលវាមិនអីទេបើធ្ងន់វារហូតទៅដល់ក្ដៅកាហាយហើយអាចនឹងឈាមចិមុះអីទៀតអាហ្នឹងបើសិនធ្ងន់ធ្ងរ nghe ta បាទនេះចង់បកយល់ជូនអញ្ចឹងហើយអាចរហូតដល់បញ្ហាផ្លូវដង្ហើមទៀតណែអាចជួបមកដល់សួរទៀតក៏មានដែរអានេះបើសិនក្នុងករណីទុកយូរទៅយូរទៅហើយយើងចេះតែផ្ដាសាយរាមាណាមិនឈប់មិនច្រអញ្ចឹងឃើញទេអញ្ចឹងជំងឺផ្ដាសាយរាមរៃនេះគឺបង្ហាញពីប្រព័ន្ធការពារធ្លាក់ចុះខ្លាំងដោយរាងកាយមិនអាចបង្កើតប្រព័ន្ធការពារឡើងវិញបានណែដែលទុកទល់ជាមួយមេរោគនោះទេឃើញទេអញ្ចេះនៅក្នុងរាងកាយរបស់យើង នៅក្នុងរាងកាយរបស់យើងវាមានសញ្ញាការពារនឹងលឿនសញ្ញាការពារឧទាហរណ៍ថាឥឡូវវីរុសនឹងធ្លាប់កើតមករាងកាយយើងអ្ហ៎អញ្ចឹងប្រព័ន្ធការពារគឺបញ្ជូនតបទៅគឺទុបតលលឿនទុបតលឆ្នាំម្ឆ្នាវាអាស្រ័យទៅលើវីរុសហើយនឹងប្រព័ន្ធការពារនឹងទេបើមិនឧទាហរណ៍ថាឥឡូវវីរុសនឹងចាញ់អញ្ចឹងយើងក៏ជាពីជំងឺផ្សេងផ្សេងបើមិនវីរុសនឹងឈ្នះយើងយើងណែចាប់ដល់មានជំងឺហើយ បើនិយាយផ្ដាសាយហ្នឹងចាប់ដើមកើតាប៉ុន្តែពេលដែលយើងកើតផ្ដាសាយម្ដងហើយហ្នឹងម្ដងហើយហ្នឹងគឺមានន័យថារាងកាយយើងបានកសាងប្រព័ន្ធការពារមួយឲ្យស្គាល់វីរុសហ្នឹងហើយបើកាលណាវីរុសហ្នឹងមកម្ដងទៀតឧទាហរណ៍ណាកើតឡើងប្រភេទអញ្ចឹងម្ដងទៀតរាងកាយយើងទប់ទល់បានឃើញទេអាហ្នឹងរាងកាយជាធម្មតាអញ្ចឹង ណាប៉ុន្តែវាសំខាន់បំផុតណាអាតើអាប្រព័ន្ធរាងកាយយើងបកកាយឬក៏មិនបកាយវាសំខាន់នៅត្រង់ហ្នឹងឯងប៉ុន្តែខ្ញុំនិយាយទូទៅនិយាយទូទៅឲ្យបងបងប្អូនបានជ្រាបណាថាតើរាងកាយយើងយ៉ាងម៉េចអញ្ចឹងរាងកាយយើងវាកសាងប្រព័ន្ធការពារមួយស្គល់វីរុសដែលធ្លាប់កើតមកចំពោះយើងឃើញណ៎អញ្ចឹងជំងឺហ្នឹងបើថាគេឧទាហរណ៍ថារាងកាយរបស់គេដែលខ្លាំងហ្នឹងគឺថាជំងឺហ្នឹងទោះបីមានវីរុសមកម្ដងទៀតក៏អាចអាចវាយប្រហារបានដែរ អ្ហ៎ខ្ញុំចង់និយាយចឹងណានិយាយថាឥឡូវយើងផ្ដាសាយអាមកទឹកមុនឥឡូវស្អើបបច្ចុប្បន្នជាមួយ virus ផ្ដាសាយម្ដងទៀតហ៎អញ្ចឹងរាងកាយយើងប្រកែអត់អត់អាចណាវាមកចូលមកមែនបើតែវាទប់ទល់ព្រោះប្រព័ន្ធការពារវាបានចងរឹងទៅហើយណាបើតែខ្ញុំនិយាយពីរឿងអ្នកដែលគាត់មានប្រព័ន្ធការពារចុកខ្សោយណាចុកខ្សោយអាប្រព័ន្ធការពារវាអត់បានបៀលវាអត់បានកសាងអាអ៊ីម يون នៅក្នុងរាងកាយយើងដើម្បីទប់ទល់ឲ្យស្គាល់ virus ដដែលនឹង ណ៎អត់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 បានកសាងដល់អញ្ចឹងទៅអាចជំងឺដាសាយវាកើតទៀតណ៎កើតមកតាមខ្យល់តាមឆ្លងពីមនុស្សទៅមនុស្សតាមខ្យល់ក៏មានណ៎អញ្ចឹងវាធ្វើឲ្យអឺថ្ងៃជំងឺកើតវីរុសហ្នឹងវានៅទៅនឹងនៅក្នុងរឿងការយើងប្រព័ន្ធផ្លូវដង្ហើមហ្នឹងវាគ្រាន់តែថាបើមិនតែយើងវាបូករួមជាមួយយើងរលាកស្រាព្រោះហ្នឹងវាបង្កការលាកហើយបើមិនក្នុងកាលៈទេសៈត្រូវធាតទេជាក់ណាមួយ អាកាសធាតុប្រែប្រួលហើយវីរុសហ្នឹងខ្លាំងភ្លៀងបកើតខ្លួនឯងហ្នឹងបងកើតនៅក្នុងខ្លួនឯងហ្នឹងព្រោះវាអត់តន់សង្អល់ផងវានៅក្នុងហ្នឹងឡើយអាហ្នឹងសម្រាប់អ្នកដែលខ្សោយមែនតேណាណាអញ្ចឹងអត់មានចាំបាច់ឆ្លងពីអ្នកនេតីគឺកើតខ្លួនឯងហ្នឹងតនឹងបដោយព្រោះប្រព័ន្ធអាអាចិមោះនេះវាចូលគេហៅថា allergy ហ្នឹង allergy ណាចូល allergy ហ្នឹង allergy បានន័យថាមីរោគវានៅក្នុងហ្នឹងឡើយនឹងវាអត់តន់តាអស់ទេណាគ្រាន់តែវាមិនទាន់បានគេហៅថាកំឡាំងក្នុងការ នៅក្នុងការបកកើតទៅជាជំងឺសក្កោះបន្ទាន់ជំងឺបន្ទាន់ມັນថ្នាក់សក្កោះបន្ទាន់ហ្នឹងប៉ះយើងនិយាយថាជំងឺបន្ទាន់អញ្ចឹងហៅ image case ណាអញ្ចឹងណាដល់ពេលអកាសធាតុហ្នឹងវាឲ្យផលមកណាពេលណាយើងត្រូវធាតជ្ជឬក៏ខ្យល់ហ្នឹងធ្លាក់មកភ្លៀងអឺពួកអវីរុសហ្នឹងវាត្រូវការធាតជ្ជណាវាត្រូវការធាតជ្ជអញ្ចឹងវាសងងមនៅក្នុងប្រព័ន្ធផ្លូវដង្ហើមយើងស្រាប់ដល់ពេលអកាសធាតុហ្នឹងវាចាប់ដើមឲ្យមកភ្លៀង ណ៎អារវុធនឹងកំឡុងភ្លាមបកកើតឲ្យផ្ដាសាយភ្លាមមុនគេណ៎មានន័យថាយើងជាមនុស្សទីមួយដែលកើតឲ្យកើតមកពីណាកើតមកពីខ្លួនឯងនឹងទៅមកបាទអញ្ចឹងសរុបរួមទៅអ្នកដែលកើតជំងឺផ្ដាសាយរ៉ាំរ៉ៃហ្នឹងមកពីប្រព័ន្ធការពារគាត់ហ្នឹងធ្លាក់ដល់កម្រិតហើយហ្នឹងណ៎បើគេគេផ្ដាសាយដែរមួយខែមួយឆ្នាំម្ដងពីរដងអីចឹងទៅប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងដោយសាររាងកាយគេបកែកគេបកកើតឲ្យប្រព័ន្ធការពារខ្លាំងមួយស្រាប់មកម្ដងទៀតទុបតុលអត់ ហើយដល់យើងមកម្ដងទៀតបរាជ័យទៀតមកម្ដងទៀតបរាជ័យទៀតអញ្ចឹងងាកផ្ដាស់ស្រាយងាកផ្ដាស់ស្រាយនឹងឥតឈប់ឥតឈរណាហើយមេរោគនៅក្នុងប្រព័ន្ធផ្លូវច្រមុះនឹងជូនកើលវានៅនឹងស្រាប់តែមកវិញចាំតាឱកាសឲ្យផលវាចាប់ដើមកើលភ្លៀងណែអានឹងអញ្ចឹងណាដូចជាអាកាសធាតុតិចដូចជាត្រូវមិនសិនតិចដូចជាត្រូវដង្ហាលអីចាំដើមឡាក់ណាអានឹងឱកាសឲ្យផលហើយហ្នឹងនឹងកើលភ្លៀងយកតែម្ដងអត់ចាំបាច់ឆ្លងពីអ្នកដទៃទេមានឲ្យចម្លងទៅគេវិញណា អញ្ចឹងរឿងជំងឺផ្ដាសាយវិសិដ្ឋរាំរៃនេះសរុបរួមទៅបងបងប្អូនអឺប្រិមិត្តយើងបានជ្រាបគឺថាតកតងទៅនឹងប្រព័ន្ធការពាររបស់យើងនឹងដើរមិនប្រកដីមានន័យថាធ្លាក់ចុះខ្លាំងហើយណាអញ្ចឹងអ្នកដែលអ្នកដែលប្រព័ន្ធការពារធ្លាក់ចុះខ្លាំងនឹងគឺថាអឺមកដោះស្រាយចេញហើយជំងឺនេះនិយាយទៅជាជំងឺរបស់ខ្ញុំបាទផ្ដាល់កាលពីនៅតូចណាកាលពីនៅតូចតូចចុះ អាផ្ដាសាយរាមរៃនេះខ្ញុំខ្ញុំនឹងឯងមហាសែណាជំនន់នៅរៀននោះរៀនធ្នាក់ទី4ទី5អូមហាផ្ដាសាយអានៅស្រុកដូចជនបតណាបាទអឺមូលហេតុអាផ្ដាសាយមិនអាលិកចំបោះនេះអាលិកអាលិកអាហ្នឹងអាលិកហ្នឹងឯងអាផ្ដាសាយអាផ្ដាសាយហ្នឹងវាកาะកោការរលិកឃើញណាបាទហើយជំនន់នោះមានធ្នំសង្កូវឯណាយើងលេបធ្នំធម្មតាគ្មានធ្នំលេបប៉ុណ្ណឹង បាទជំនន់នៅតូចតូចតាំងពីចូលប្រហែលជា30 40ឆ្នាំហើយ40ឆ្នាំជាងណា40ឆ្នាំមុនហ៎40បាទបាទចូលហ៎40ជាងឆ្នាំមុនណាអាហ្នឹងអត់ទាន់មានឆ្នាំមានអីនេះទេព្រោះយើងទើបងើបពីជំនន់ពលពតមកហើយផ្ដាសាយនោះមហាសែនណាណាមហាសែនផ្ដាសាយឯនោះមួយខែទល់មួយខែ អឺមួយឆ្នាំទល់មួយឆ្នាំហ្នឹងហើយដល់មកជាសប្ដងថ្ងៃនេះដោយសារតែអីដោយសារយើងបានសិក្សារៀនសូត្រយល់ដឹងច្បាស់ដោយសារជាជំងឺច្រើហ្នឹងបាទសិកខំប្រឹងរៀនសូត្រយល់ដឹងច្បាស់ដូចថ្ងៃអ៊ីចឹងហើយជំងឺផ្ដាសាយរាំរ៉ៃនេះបើអ្នកណាជាបានមិនជាមកខាង EBC មកបាទអត់មានចោតទេជំងឺហ្នឹងព្រោះយើងដឹងច្បាស់ហើយហ្នឹងដឹងដឹងជំងឺហ្នឹងវាធ្វើទុកយ៉ាងម៉េចវាយ៉ាងម៉េចយ៉ាងម៉ាហ្នឹងហើយផលិតផលមានទៀត ណ <Nee kilowat universal movement> ៎ហ្នឹងតររអាផលិតផលពង្រឹងប្រព័ន្ធការពារឲ្យខ្លាំងហ្នឹងមិនទៅរួចណាបើសិនមិនអញ្ចឹងទៅរួចទេបើត្រូវមកលេបធ្នាំអីចប់ហ្នឹងគឺបានលេបធ្នាំមិនមិនហាមឲ្យលេបលេបចុះប៉ុន្តែវាអត់អាចទេណាវាអត់អាចឲ្យជាដាច់ទេអញ្ចឹងនិយាយថាជាបានយូរណាចង់ជាបានយូរតររក្រុមហ៊ុន EVC មកណាអាហ្នឹងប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 ានជ្រាបណាហើយចាំខ្ញុំពន្យល់ថាទៅដោះស្រាយរបៀបមក បាទអញ្ចឹងលទ្ធផលនៃការមានជំងឺផ្ដាសាយរាមរ៉ៃរយៈពេលយូរឧទាហរណ៍ថាឥឡូវយើងផ្ដាសាយហ្នឹងយើងរੋដំណោះស្រ័យអត់ចេញទេបានមួយបាត់មួយរយៈខ្លីអញ្ចឹងទៅមួយអាទិត្យអីអញ្ចឹងទៅ4-10ថ្ងៃអញ្ចឹងកើទៀតបានរបួន10ថ្ងៃកើទៀតអ្នកខ្លះមិនបួន10ថ្ងៃផងបានធូរបន្តិចបន្តិចហ្នឹងណាអាហ្នឹងចូលរាមរ៉ៃអញ្ចឹងហ่ะហើយបើសិនឧទាហរណ៍ថាយើងចេះតែបដោយ រឿងនិយាយអញ្ចឹងចោះថាចេតប្រដៅឬក៏យើងដោះស្រាយវាអត់ត្រូវគោលដៅអាហ្នឹងវាធ្វើទុករហូតដល់រលាកចិមុះនេះដូចខ្ញុំនិយាយខាងដើមអញ្ចឹងណាដល់ពេលវាផ្ដាស់ស្រាយរំរៃខ្លាំងពេកមេរោគហ្នឹងវីរុសហ្នឹងវាជ្រៀតចូលទៅតាមផ្លូវដង្ហើមហើយវាក៏កើតរលាកចិមុះរលាកខួរកហុងចិមុះខាងលើឆ្ងាស់នេះហើយនិងរលាកខាងស្ពល់នេះនៅខាងក្នុងណាអ្នកក្លាសរហូតដល់មានខ្ទុះ នៅរហូតដល់មានខ្ទុះក៏មានដែរអានឹងគឺជាទូទៅកាលណាយើងទុកយូរពេកបាទព្យាបាលអត់ជានឹងទុកយូរពេកគឺទៅអ៊ីចឹងហើយដល់ចង់សុំបច្ច័យជូនបងបងប្អូនឲ្យជ្រាបអ៊ីចឹងហ្នឹងហើយมันខ្វះរីអ្នកអ៊ីចឹងហើយបើកាលណារលាកខ្លាំងពេកអានឹងក៏ជាបញ្ហាចោតដែរណាត្រូវវះកាត់ភ្លើយកោសចិញ្ចឹញក៏មានដែរបូមខ្ទុះចិញ្ចឹញក៏មានដែរអានឹងនិយាយរឿងធំហើយអានឹងបងបងប្អូនប្អូនត្រូវជ្រាបអ៊ីចឹងបើមិនក្នុងករណី ណែបដោយយុពេកឬក៏ថាព្យាបាលវាមិនចំគោលដៅណែបាទហើយអ្វីដែលត្រូវទៅទទួលរងទី2នោះគឺផ្លូវដង្ហើមដូចខ្ញុំនិយាយខាងដើមអញ្ចឹងបាទការណាមានជំងឺបដាសាយរ៉ាំរ៉ៃຖືទុកផ្លូវដង្ហើមឲ្យជិទទៅមេរោគនឹងជ្រៀតចូលទៅតាមផ្លូវដង្ហើមចូលទីវទៅទីជំរៅនៃសួតបង្កឲ្យមានការរលាកសួតបន្ថែមទៀតមួយទៀតណែហើយពេលហ្នឹងគឺថប់ដង្ហើមបបាក់ដកដង្ហើមតឹងចង្កេះណែន ណ៎អានឹងជូលដល់តង់តង់បន្តបន្តគ្រីអញ្ចឹងណាអញ្ចឹងហើយបងបងបងប្អូនទាំងអអដែលកំពុងតាមដានស្ដាប់នឹងបើសិនមានជំងឺដាសស្រាយរ៉ាំរៃនឹងដោះស្រាយអត់ចេញទេមករកក្រុមហ៊ុន ABC មកហើយអ្វីដែលត្រូវដោះស្រាយដូចខ្ញុំបានលើកឡើងអញ្ចឹងថាយើងអ្នកការពារកំអួយវាជក់ជូលទៅដល់សួតណាមេរោគនឹងកំអួយវាជូលទៅដល់នេះវារលាកអាចចមុះអីនេះទៀតណាអានឹងវាត្រូវព្យាបាលអស់លុយច្រើនណាមិនធម្មតាទេណា បាទហើយជួបផ្ទាល់ហើយមានអទេតិជនយើងកឡងមកទៅមើលដល់វៀតណាមណាតកតងនឹងរលិកនឹងអូมันជប់មិនជោឲ្យទីបផុតបានមកជាប៉ុន្តែមិនមែនប្រើតិកតួជាទេប្រើរហូតដល់ដល់កម្រិតវាមួយអញ្ចឹងបាននឹងចង់ពយល់ឲ្យច្បាស់អញ្ចឹងណាបាទអញ្ចឹងអញ្ចឹងលទ្ធផលនេការដែលយើងមិនបានព្យាបាលឲ្យត្រូវគោលដៅនឹងប្រឈមចំណុចទី1គឺរលិកក ه ងចមុះ វាអាចនៅនឹងឆ្ងាស់វាអាចនឹងផ្ពល់សងខាំងណាផ្ពល់សងខាំងហ្នឹងខាងក្នុងណាហើយទី2វាអាចរលាកតងសួតរលាកដកដល់សួតទៀតក៏មានដែរបាទហ្នឹងប្រឈមនៅពេលដែលយើងមានជំងឺដកស្អាយចឹងក្រាមរៃយូរពេកណាបាទអញ្ចឹងបងបងប្អូនមកដកស្អាយចេញណាបើមានជំងឺដកស្អាយចេញឥឡូវសួរថាចុះឥឡូវធ្វើម៉េចដើម្បីព្យាបាលជំងឺហ្នឹងអោយទៅត្រូលគោលដៅបាទអឺសុំពន្យល់បន្ថែមថា ការប្រើប្រាស់អុសត់ប្រើចោចអត់មានចោតទេបើមិនក្នុងកុំឡុងពេលដែលយើងកំពុងតែផ្ដាសាយបាទន័យថាជំងឺកំពុងតែកើតហើយកំពុងតែហៀរសបោអានឹងត្រូវប្រើចោអុសត់បាទអត់ចោលទេណាពို့ពួកថ្នាំមួយចំនួនដែលមានទូរនីតិទុបទល់ជំងឺផ្ដាសាយហ្នឹងគេដាល់ជាទូទៅថ្នាំនឹងច្រើនផ្សំជាមួយប៉ារ៉ាផងជាមួយស្អីស្អីផ្សេងផ្សេងអញ្ចឹងណា ហើយកាលណាផ្ដាសាយរាំរៃវាទៅយឹកគ្រុនតែកាលណាគ្រុននោះវាទៅចកដៃចកជើងអញ្ចឹងគេផ្សំតគ្នាហើយឆ្នាំហ្នឹងគឺដាក់ទៅមិនខុសទេប្រើចោះប៉ុន្តែអានឹងមិនមែនជាការព្យាបាលទេណាគ្រាន់តែទុបតុលរុកសញ្ញាកុំឲ្យវាធ្វើទុបពេកទេមិនមែនទេមិនមែនជាការព្យាបាលឲ្យជាកុំឲ្យកើតអឺឡើងវិញញឹកញាប់អញ្ចឹងទេអានឹងគ្រាន់តែទុបតុលណាប្រើអានឹងអនុញ្ញាតឲ្យប្រើប្រើចោះបាទមិនខុសទេត្រូវប្រើប្រើណា បន្តែកការដោះស្រាយសំខាន់មួយទៀតដូចបានលើកឡើងអញ្ចឹងថាអវ័យដែលលើកឡើងមកនេះតកតងនឹងរ៉ាំរ៉ៃជាពិសេសផ្ដាសាយរ៉ាំរ៉ៃអញ្ចឹងអាការផ្ដាសាយរ៉ាំរ៉ៃដូចបានបញ្យល់ខាងដើមអញ្ចឹងថាមកពីប្រព័ន្ធការពារវាបាត់បង់សមត្ថភាពក្នុងការទប់ទល់ជាមួយមេរោគណាជាមួយវីរុសណាហើយជាជាពិសេសវីរុសហ្នឹងគឺអត់អាចអត់អាចមានឋានៈណាទៅជាបាល់សម្រាប់វាបានទេដូចជាងឹបផ្សេងផ្សេងទេណា បាទវីរុសហ្នឹងដូចពະຍលរោមដល់សប្ងៃជារត់ឃើញឯឋានផ្ដាសាយហ្នឹងឋានហ្នឹងក៏ទុបទួលហីណាក៏ទុបទួលបំបត្តិការរលាកបំបត្តិអីម៉មៗទេបើមិនបើថាទៅសំឡាប់មេរោគហ្មងអត់ទៅរួចឯអត់មានឯណាបាទអញ្ចឹងហើយចង់ពະຍលជូនឲ្យមេរោគផ្ដាសាយបកផ្ដាសាយនេះហ្នឹងមានចំនួនច្រើនតារហូតទៅដល់ជាង200ប្រភេទនៃមេរោគនោះបើតាមអ្វីដែលជាការសិក្សាស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រផ្នែកខាងវិទ្យាសាស្ត្រហ្នឹងយល់ទេ មិនតិចទេប៉ុន្តែអញ្ចឹងបានថាគេពិបាកនឹងរកឆ្នាំទៅសំឡាប់វាបានណាវាគាត់ថាឆ្នាំដើម្បីដើម្បីដើម្បីទុបតលតែប៉ុណ្្នឹងពីព្រោះអាហ្នឹងទោះបីវាមិនទុបតលណាក៏ប្រព័ន្ធសំរបស់រាងកាយយើងទុបតលບໍ່បានដែរប៉ុន្តែគាត់វាយូរណាមានន័យថាផ្ល মাই យើងថាជាឯងជាឯងហ្នឹងនៅពេលដែលមេរោគហ្នឹងវាអស់កម្លាំងវាប្រព័ន្ធការពារវាឈ្នះវាជាហើយជាឯងហ្នឹងមកប៉ុន្តែអវ័យដែលបន្សល់ទុកវារលាកនេះវាសារលាកនេះ ណ៎វាអាយអ៊ីចឹងអ៊ីចឹងបានគេត្រូវរមជ្ឈបាយធ្វើម៉េចព្យាបាលកំអុយវាកើតជាញឹកញយកើតជាញឹកញាប់ណ៎វិធីព្យាបាលដើម្បីកំអុយជំងឺនេះកើតញឹកញាប់ឬក៏វិធីព្យាបាលដើម្បីឲ្យជំងឺនេះវាជាដាច់ហើយបានយូរមិនមែនថាលេងកើតសោះនោះទេណាបើនៅឧទាហរណ៍ថាមួយឆ្នាំអីយើងកើតម្ដងអីចឹងទៅណ៎ឬក៏យ៉ាងច្រើនថា2 3ដងអីចឹងទៅអាហ្នឹងបើនិយាយថាខោយចុះកំអុយលេងមួយឆ្នាំកើតមួយខែលេង លិញផ្ដាសាយជាប់តារហូតអញ្ចេះអានឹងមិនល្អទេណាបាទអ្នកខ្លះមួយឆ្នាំមកមួយខែចូលមិនមែនអ្នកខ្លះនេះខ្ញុំបានផ្ទាល់ហ្នឹងគឺរហូតទៅហ្មងគ្មានថ្ងៃស្រមាក់បាទគឺមានថ្ងៃស្រមាក់ណាកាលពីតូចហ្នឹងពេលឥលជាឲ្យមួយឆ្នាំមិនសឹងมันមានម្ដងផងណាមួយឆ្នាំមួយឆ្នាំមិនមានម្ដងនេះពោះយើងដឹងណាយើងដឹងហើយយើងបានប្រោចប្រាស់ផលិតផលដោះស្រាយអញ្ចឹងសំខាន់ពង្រឹងប្រព័ន្ធការពារ ពង្រឹងប្រព័ន្ធការពីហ្នឹងគឺត្រូវដោះស្រាយជារួមជំងឺហ្នឹងត្រូវអ្នកប្រើប្រាស់ផលិតផលបច្ឆັງទៅនឹងការរលាកហ្នឹងផងណាប្រើប្រាស់លើកសមត្ថភាពរាងកាយផងធួឲ្យរាងកាយហ្នឹងខ្លាំងឡើងវិញផងអាហ្នឹងគឺថាជាឯងហើយជាម្ដងតិចម្ដងតិចម្ដងតិចដល់យូរទៅជាអត់ដឹងខ្លួនទេណាជាអត់ដឹងខ្លួនទេណាអាហ្នឹងចាំមកយល់ជូនបងបងប្អូនឲ្យជ្រាបអញ្ចឹងណាហើយសួរថាចុះដើម្បីពង្រឹងសមត្ថភាពរាងកាយឲ្យខ្លាំងឡើងវិញដើម្បីប្រឆាំងការរលាក ណ៎ព្រោះមេរោគនេះចេះនិយាយដល់គ្នាបញ្យល់គ្នានឹងទៀតពូពួកមេរោគផ្ដាសាយតាមការសិក្សាស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រគេរកឃើញថាវាមិនមានឆ្នាំក្នុងការព្យាបាលទេสําหรับមេរោគនឹងបានទេក៏ប៉ុន្តែប្រសិនបើយើងទទួលទានវីតាមីន C ឲ្យតាន់ពេលវេលាដូច្នេះមេរោគនឹងអត់អាចនឹងធ្វើអីយើងបានធ្ងន់ៗនោះទេ ណ៎អញ្ចឹងគេឲ្យឃើញថាវីតាមីនសគឺជាថ្នាំធម្មជាតិមួយនៅក្នុងការវៃលុកជាមួយនឹងពពុះមេរោគដាសាយនឹងឯងហើយដូច្នេះហើយរហូតមកដល់សម័យបច្ចុប្បន្ននេះណ៎ជំងឺដាសាយគឺថាកិច្ចមិនផុតអំពីការដែលគ្រូពេទ្យឲ្យវីតាមីនសទៅជាមួយទេកិច្ចមិនផុតទេក៏ប៉ុន្តែត្រង់តែថាអញ្ចេះអាវីតាមីនសរបស់ថ្នាំហ្នឹងវាច្រើនតែមានកម្រិតអា pH កម្រិតអាស៊ីតវេក្រពះហើយដល់កាលណាមានកម្រិតអាស៊ីតវេក្រពះច្រើនធ្វើទុកក្រពះ ណ <inaudible> ែច <wai> ានទ <conclusions> ៅទុកគូកែហ្នឹងគេមិនសូវផុតប៉ុន្តែអានេះជាធម្មជាតិរបស់វីតាមីន C ហ្នឹងណាអញ្ចឹងហើយវីតាមីន C លក់នៅតាម pharmacy អីច្រើនឯហ្នឹងច្រើនតែធើទុកព្រោះអាហ្នឹងវាជាធម្មជាតិរបស់វីតាមីន C ធើទុកគូកែណាប៉ុន្តែជំងឺផ្ដាសាយហ្នឹងវាត្រូវការចាំបាច់តែហ្មងចាំបាច់តែហ្មងដើម្បីបងអន់វាមិនបាច់សំឡាប់ម៉ែនប៉ុន្តែនៅពេលដែលមានវីតាមីន C ច្រើននៅក្នុងខ្លួនមេរោគហ្នឹងអាចបង្កការរលាកធុំដុំបានទេគេណាវាអញ្ចឹងហ៎ហើយដូចនេះហើយបានក្រុមហ៊ុន EBC យើង តាមរយៈបတ်ិសោតជច្រើនឆ្នាំមកជាង20ឆ្នាំមកនោះគឺថាយើងបានដោះស្រាយជំងឺរាំរ៉ៃទូទៅឆ្លើនយូរមែនតើហើយជាពិសេសដូចអ្នកអេលិកស៊ីចមោះផ្ដាសាយរាំរ៉ៃអីហ្នឹងគឺថាជាតែមកបាទជាលេងកើលេងមិនថាមិនមែនកើតសុទ្ធទេចង់និយាយថាពីមនុស្សដែលរាំរ៉ៃហ្នឹងទៅមួយឆ្នាំម្ដងអីចឹងទៅ ណែជួនកាលមួយឆ្នាំអត់សោះអី2ឆ្នាំម្ដងអីចឹងទៅណែអាហ្នឹងបើសិនមានលັດតិភាពប្រើប្រាស់កុគ្រាន់ចឹងអ្វីដែលត្រូវធ្វើហ្នឹងគឺពង្រឹងប្រព័ន្ធការពារឲ្យខ្លាំងណែពង្រឹងប្រព័ន្ធការពារឲ្យខ្លាំងណែឡើងវិញអាហ្នឹងជាការស្ដ្រាច់ណែជាការស្ដ្រាច់ហើយហើយប្រឆាំងការរលាកនោះឲ្យខ្លាំងបំផុតក្រមហ៊ុន NBC បានប្រើប្រាស់ផលិតផលនេះក្នុងការដោះស្រាយ Spirulina makka នេះគឺជាផលិតផលដើម្បីពង្រឹងសមត្ថភាពរាងកាយកោសិកានឹងឲ្យដើរឡើងវិញនេះ Spirulina makka ហើយអ្វីដែលត្រូវប្រើជាមួយនឹងទឹកដោះគោដុំទឹកដោះគោដុំអានេះសម្រាប់ពង្រឹងប្រព័ន្ធការពារណាជួសជុលកោសិកាណាពង្រឹងកោសិកាយើងនឹងឲ្យល្អឡើងវិញឲ្យសមត្ថភាពរាងកាយឡើងវិញហើយយើងប្រើប្រាស់ពពុះផលិតផល Easter Sea នេះគឺវីតាមីន C ដើម្បីអីដើម្បីណាប្រឆាំងទៅនឹងមេរោគនឹងឯងមេរោគដាសាយនឹងឯងណាព្រោះវីតាមីន C របស់អសុទ្ធយើងមិនអាចយកមកប្រើប្រាស់កើតទេព្រោះអឺវាកម្រិតបេហាសរបស់វាខ្លាំងកម្រិតស៊ីតខ្លាំងដូច្នេះកំឡុងស្រូបជុលក៏អាចបានច្រើនហើយវាធ្វើទុកប្រព័ន្ធញរអាហារចំណែកអេអ៊ីស្ទើរ C នេះជា brand មួយជាវីតាមីន C ដែលមានគុណភាពខ្លាំងជាងវីតាមីន C ណាណែធម្មតាដល់ទៅ4ដងឯង នេះឯងកំពុងសរុបជោខ្លាំងអញ្ចឹងអ வை ដែលបងបងអូនត្រូវប្រើណាផលិតផលរបស់ហ្នឹងប្រើឲ្យតែជាប់ទៅហិចទឹក ক্লো រ៉ូហ្វីលណាអត់ចោលទេអាហ្នឹងព្រោះដើម្បីលើកកម្ពស់ពាន់កាពៀបួនមុខហ្នឹងនៃផលិតផលប្រើប្រើជាហើយបន្តការជាហ្នឹងមិនមែនមិនមែនថាដាក់មួយថ្ងៃពីរថ្ងៃជំងឺនឹងអន់ទេមែនទេមែនសំដៅទៅរកការដោះស្រាយបែបហ្នឹងឯងការដោះស្រាយបែបហ្នឹងគឺប្រើអសត់ណាការដោះស្រាយបែបនេះ គឺព្យាបាលកំអួយជំងឺនឹងវល់ទៅឡប់មកវិញយើងនិយាយថាកំអួយចឹងទៅចោះណាអញ្ចឹងហើយអឺយើងចង់និយាយថាព្យាបាលបែបគេហៅថាដោះស្រាយអោយជាទាំងស្រុងកំអួយជំងឺនឹងវល់ទៅឡប់មកវិញវាអាចថាមួយឆ្នាំអីកើតម្ដងកំអួយលេងមួយខែទល់មួយខែជំងឺដោះស្រាយអត់ជុបអត់ឆោណាមែនចឹងទេណាអញ្ចឹងបងបងប្អូនបាទជួយជួយប្រាប់ផងណា សម្ ياب អ្នកដែលគាត់មានជំងឺអាឡិចស៊ីចមុះផ្ដាសាយរំរៃកឡោមកដោះផ្ដាសាយអត់ចេញអីកំភៃកំព្រួយណាឲ្យមកដោះស្រាយចេញមិនដល់មកដោះស្រាយឲ្យដោះស្រាយបែបលក្ខណៈដូចខ្ញុំលើកឡើងចឹងថាទី1ពង្រឹងប្រព័ន្ធការពារឲ្យខ្លាំងទី2គឺបញ្ឆັງការរលាកឲ្យខ្លាំងជាពិសេសការបញ្ឆັງការរលាកហ្នឹងគ្មានអីក្រៅពីប្រោចប្រាសអ៊ីស្ទឺស៊ីនេះទេណាចឹងផលិតផលទាំង4មុខហ្នឹងអត់ខុសនេះប្រើណា អត់ទៅដាក់ជាប់លប់ហើយគ្រាន់តែថាផ្ដាំផ្ញើថាកុំចង់ជាឆាប់ពេកពាក្យថាកុំចង់ជាឆាប់មិនមែនមិនអោយជាទេមិនមែនមិនចង់អោយជាទេមានន័យថាកាលណាយើងចង់ឆាប់ពេកអានឹងអត់បានទេពីព្រោះនៅពេលដែលវាមិនបានដូចចិត្តវានោមអោយយើងអោស្រើអានឹងយើងខ្មែរយើងថាអោស្រើដូចលេងបាល់អញ្ចឹងណាបាទអានឹងគឺទៅជាអន់ចិត្តទៅដល់មិនឃើញជា3 4 5ថ្ងៃមែនទេ ជាងឺបើសិនទៅចូលក្នុងករណីផ្ដាសាយរ៉ាំរ៉ៃត្រូវព្យាបាលយ៉ាងតិចចាប់ពី3ខែឡើងហើយប្រើមិនដូចមនុស្សដទៃទេមិនមែនអ្នកដទៃទេប្រើឧបមាថាបើគេប្រើ1យើងប្រើដល់3ផ្ដាសាយហ្នឹងឧទាហរណ៍អ៊ីចឹងមកចំណាយយើងប្រើដល់3ទៅ4ចំណាយណាដូចវីតាមីន C អេស្ទឺ C នេះបើគេប្រើមកក្របយើងប្រើដល់ទៅ4ក្របអីនោះឃើញណាអ្នកអាលិកនេះអាលិកចំពោះផ្ដាសាយរ៉ាំរ៉ៃហ្នឹងឲ្យអត់មានធ្វើទុកគ្កែធ្វើអីទេអានេះ ណាស់សុលាជួយទាំងអស់មកផ្នែកហ្នឹងអញ្ចឹងបានថាបងបងបងប្អូនណាស់ដែលគាត់មានជំងឺអ ্যালে កស៊ីច្រមុះដោះដោះស្ عايز ច្រមុះឬក៏ផ្ដាសាយរ៉ាំរ៉ៃបដោតទៅលើផ្ដាសាយរ៉ាំរ៉ៃហ្នឹងកុំភ័យកុំព្រួយកុំរំណាស់បងប្អូនកូនចៅអីគឺលោកតាលោកយាយមានបងប្អូនកូនចៅតូចតូចអីហ្នឹងគឺមានជំងឺហ្នឹងគឺអញ្ជើញមកដល់ប្រើប្រាស់ឲ្យជាកុំឲ្យនៅមួយឆ្នាំមួយឆ្នាំហ្នឹងគឺថាផ្ដាសាយមិនឈប់ឈរអញ្ចឹងនោះណាស់យើងពិបាកណាស់ណាស់มันងាយទេ អញ្ចឹងហើយបានថាបើសិនមានលក្ខតិភប្រើដល់កម្រិតបែបនេះគឺជំងឺនឹងអត់ងាយកើតទៀតទេណាបាទអញ្ចឹងនេះជាការជំរាបជូនរបស់ខ្ញុំបាទតំណាងក្រុមហ៊ុន ABC ណាបងបងប្អូនបងប្អូនដែលមានជំងឺអីដោះស្រាយមិនចេញអញ្ជើញតាក់ទងមកលេខទូរស័ព្ទហ្នឹងអាស័យដ្ឋាននៅហ្នឹងមានស្រាប់ណាហើយជឿជាក់ណាជឿជាក់ទាំងស្រុងថាអាចជួយបានកន្លងមកមានតើមានអ្នកផ្ដាសាយរាំរៃនឹងជួយឲ្យច្រើនដល់គ្នាណាប្រើប្រើស្អីអាយុទៅលែងផ្ដាសាយបណ្ដោយណាពីមុនហ្នឹងគឺថាមិនឈប់មិនឈរ แหน่ដល់ប្រើជាប់យូរទៅជាអាជំងឺផ្សេងផ្សេងអោះអាផ្ដាសាយក៏លែងកើតទៅទៀតแหน่แหน่អញ្ចឹងជួយប្រាប់តតគ្នាផងណាបាទអញ្ចឹងប្រតិបត្តិរបស់ខ្ញុំថ្ងៃនេះគឺសុំជាប់ត្រឹមនឹងចោះពុកໄຂទេມັນវែងទេព្រោះជំងឺនេះវាងាយស្រួលក្នុងការដោះស្រាយដោយសារយើងយល់ថាប្រព័ន្ធការពាររបស់យើងធ្លាក់ហើយអញ្ចឹងយើងប្រើផលិតផលពង្រឹងប្រព័ន្ធការពារនេះជាបាល់រឹសគល់ហ្នឹងមែនជាបាល់បង្ក្រាបរោគសញ្ញាទេជាបាល់រឹសគល់នៃបញ្ហាណាแหน่អាព្យាបាលរឹសគល់នៃបញ្ហាហ្នឹងបัญชี ហើយបើយើងគាត់បក្រ្កັບរូបសញ្ញាមេជាតិកើតអត់ជាទេបាទអញ្ចឹងសូមតេកតងណាសូមអរគុណច្រើនហើយសូមជម្រាបលាប៉ណ្ណឹងកុំភ្លេចណាជួយ share video តតគ្នាទាំងក្នុង Facebook ទាំងក្នុង YouTube <coughs> ផងបាទសូមអរគុណហើយសូមជម្រាបលាជួបគ្នានៅបទទេនាបတ်ក្រោយក្រោយទៀតបាទ